ហើយក្បូរនេះមួយទៀតលេខហើយនេះក្បូរនេះមួយទៀតបាទនេះគឺជាការប្រម៉ូសិនរបស់ក្រុមអូប៉ូបាទហើយរីណូ4ក្រុមអូប៉ូរីណូ4នេះរីណូ4អញ្ចឹងសូមអរគុណហើយសូមអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe ឆានែល YouTube របស់ខ្ញុំបាទនៅមួយផងហើយសូមអរគុណនឹងជូនពរសុខភាពល្អទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាទបាយ